សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសទាក់ទងទៅនឹង possessive pronouns សព្វនាមកម្មសិទ្ធិឥឡូវយើងចូលទៅកាន់នយោបាយនៃការប្រើប្រាស់ទាំងអស់គ្នា possessive pronouns are used to show the position something belongs to someone សព្វនាមកម្មសិទ្ធិគឺត្រូវបានគេប្រើប្រាស់ដើម្បីបង្ហាញអំពីកម្មសិទ្ធិរបស់អ្វីមួយជាកម្មសិទ្ធិរបស់នរណាម្នាក់ Possessive pronouns are used to replace repeated nouns used with possessive adjectives. សព្វនាមកម្មសិទ្ធិគឺត្រូវបានគេប្រើប្រាស់ដើម្បីជំនួសនាមដែលជាន់គ្នានៅជាប់នឹងគុណនាមកម្មសិទ្ធិ។ឥឡូវយើងមើលភាពខុសគ្នារវាង possessive adjective ហើយនឹង possessive pronoun. Possessive adjective ប្រែថាគុណនាមកម្មសិទ្ធិហើយ possessive pronoun ប្រែថាសព្វនាមកម្មសិទ្ធិ មើលឧទាហរណ៍នេះ my house ទៅជា mine ចឹង my ជាគុណនាមកម្មសិទ្ធិ ប្រែថារបស់ខ្ញុំ my house ផ្ទះរបស់ខ្ញុំ អញ្ចឹងគុណនាមកម្មសិទ្ធិនៅពីក្រោយវាតែងតែមាននាមជានិច្ច ឯសព្វនាមកម្មសិទ្ធិនៅពីក្រោយវាអត់មាននាមទេ ហើយសព្វនាមកម្មសិទ្ធិនេះ វាคล้ายមកពីគុណនាមកម្មសិទ្ធិហើយនឹងនាមដែលនៅក្រោយវានឹង ចឹង my house ទៅជា mine ចឹង my ទៅជា mine ផ្ទះរបស់ខ្ញុំទៅជារបស់ខ្ញុំ our photos រូបថតរបស់ពួកយើងទៅជា ours របស់ពួកយើង your phone ទូរស័ព្ទរបស់អ្នកទៅជា yours ទៅជារបស់អ្នក their children កូនៗរបស់ពួកគេទៅជា theirs របស់ពួកគេ his books សៀវភៅរបស់គាត់ទៅជា his របស់គាត់ ការទៅសេដូចគ្នាតែការប្រើប្រាស់ក្នុងថ្នាក់ពាក្យអត់ដូចគ្នាទេ his នេះជាគុណនាមកម្មសិទ្ធិព្រោះមាននាមនៅពីក្រោយ his នេះជាសព្វនាមកម្មសិទ្ធិព្រោះអត់មាននាមនៅពីក្រោយទេ her key កូនសោរបស់នាងទៅជា hers របស់នាង its bone ឆ្អឹងរបស់វាទៅជាសព្វនាមកម្មសិទ្ធិអត់មានទេ ចឹងពាក្យថា it អត់មានប្រើជាមួយនឹង possessive pronoun ទេ ចឹងពាក្យទាំង 7 មាន my our your their his her its ជាគុណនាមកម្មសិទ្ធិឬក៏ possessive adjective វាបង្ហាញពីកម្មសិទ្ធិហើយនៅក្រោយវាគឺមាននាមនៅពីក្រោយវា ហើយពាក្យថា mine ours yours theirs his ហើយនឹង hers ទាំង 6 ពាក្យនេះជា possessive pronoun ឬក៏ សព្វនាមកម្មសិទ្ធិ ពួកវាคล้ายមកពីគុណនាមកម្មសិទ្ធិហើយនឹងនាមនៅក្រោយវានេះ ឥឡូវយើងចូលទៅកាន់ឧទាហរណ៍ទាំងអស់គ្នាថាតើសព្វនាមកម្មសិទ្ធិគេប្រើយ៉ាងដូចម្តេច អញ្ចឹង possessive pronoun ហ្នឹងគេប្រើម៉េចខ្លះ យើងមើលឧទាហរណ៍ That house is my house ផ្ទះនោះគឺជាផ្ទះរបស់ខ្ញុំ អញ្ចឹង ករណីនេះ យើងឃើញមាននាម 2 ដែលដូចគ្នា គឺពាក្យថា house អញ្ចឹង ក្នុងករណីនាម 2 ត្រួតគ្នា អញ្ចឹង នាម ទី 1 រក្សាទុកដដែល នាម ទី 2 ដែលនៅជាប់នឹងគុណនាមកម្មសិទ្ធិ my នេះជាគុណនាមកម្មសិទ្ធិប្រែថារបស់ខ្ញុំ អញ្ចឹង នាម ទី 2 ដែលត្រួតហ្នឹងគឺលុបចេញ ហើយគុណនាមកម្មសិទ្ធិនឹងត្រូវបដូរទៅជាសព្វនាមកម្មសិទ្ធិភ្លាម អញ្ចឹងយើងទៅបានចេះវិញ That house is mine ផ្ទះនោះគឺជារបស់ខ្ញុំ អញ្ចឹង my house យើងជំនួសទៅជា mine ហើយ យើងមិនដាក់ my house ទៀតទេ ព្រោះ house នេះនិយាយខាងដើមហើយ ចឹង នាម ទី 2 លុបចេញទៅ ចឹង យើង ឆ្លោះបញ្ចាំង នយោបាយ របស់យើងវិញមក សព្វនាមកម្មសិទ្ធិគឺត្រូវបានប្រើជំនួស នាម ដែលត្រួតគ្នាណា នៅជាប់នឹងគុណនាមកម្មសិទ្ធិ ចឹង ឃើញអត់ house នេះ ជានាម ត្រួតគ្នា ទី 2 នៅជាប់នឹងគុណនាមកម្មសិទ្ធិ ចឹង លុប នាម នឹងចេញ គុណនាមកម្មសិទ្ធិ ត្រូវបដូរជា សព្វនាមកម្មសិទ្ធិ ភ្លាម my house ផ្ទះរបស់ខ្ញុំទៅជា mine របស់ខ្ញុំ មើលឧទាហរណ៍ទី 2 I like your food ខ្ញុំចូលចិត្តអាហាររបស់អ្នក Do you like my food តើអ្នកចូលចិត្តអាហាររបស់ខ្ញុំទេ ចឹងនាម ទី 1 ទុកដដែល នាម ទី 2 ដែលត្រួតលុបចោល គុណនាមកម្មសិទ្ធិ ដូរទៅជា សព្វនាមកម្មសិទ្ធិ ភ្លាម ទៅជា I like your food Do you like mine ខ្ញុំចូលចិត្តអាហាររបស់អ្នក តើអ្នកចូលចិត្តរបស់ខ្ញុំទេ របស់ខ្ញុំនឹងគឺអាហាររបស់ខ្ញុំ តែនិយាយខាងដើមហ្នឹង ដាក់តែរបស់ខ្ញុំក៏ស្ដាប់បានដែរ ទី 3 Your photos are good រូបថតរបស់អ្នកគឺស្អាត Our photos are terrible រូបថតរបស់យើងគឺអាក្រក់
chân niêm để chọn cái cứ photo chân niêm thì mũi tóc đã đáy niêm thì bị lục tránh còn niêm cam sứt nơi chốt niêm nắng đôi tôi chia sập niêm cam sứt thời chi your photos are good ours are terrible thì bốn my phone is that tôi đã sập được nhóm cứ Othmo, mà mình phải là slap ấy, phải là Othmo. Phải là một tù sắp, phải là Othmo. Can I borrow your phone? Ta, nhóm ai, xong khi tù sắp đã bỏ nẹ bán đi. Chẳng niềm để chọn cái phone, thì mỗi tục đá, niềm tìm bị lục chánh, cô đơn niềm cam sức, đôi tư chứ sắp và niềm cam sức. Tại chỉ, my phone is dead, tù sắp bỏ nhóm cứ Othmo. Can I borrow yours? Ta, nhóm ai, chạy rốt bỏ nẹ bán đi. Tí bún tí prám. My house is small. Phải hạ bọc nhóm cứ tụt. Your house is bigger than my house. Phải hạ bọc nhóm cứ thông chiên. Phải hạ bọc nhóm. Chẳng nhận khơi niềm miền tốt đã bảy. Đã đôi khả nìa. Chẳng niềm tí mũi tốt đã niềm tí bì. Nói chọc của niềm cảm sức đồ chánh. Niềm tí bấy nói chọc của niềm cảm sức có lúc chánh. Đồ tí chia sắp niềm cảm sức. Tại gì? My house is small. Phải hạ bọc nhóm cứ tụt. Yours is bigger than mine របស់ នេះ គឺ ធំ ជាង របស់ ខ្ញុំ របស់ នេះ និង របស់ ខ្ញុំ នេះ គឺ សំដៅ លើ ផ្ទះ ណា តែ គេ និយាយ ពី ផ្ទះ នៅ ខាង ដើម ឯង មិន ដាក់ ផ្ទះ ទៀត ទេ តែ ជា របស់ អ្នក របស់ ខ្ញុំ ចឹង មក ក៏ យល់ ដែរ ណា ទី 6 your children are obedient កូន កូន របស់ អ្នក គឺ ស្ដាប់ បង្គាប់ their children are stubborn កូន កូន របស់ ពួកគេ គឺ ចុចចេះ មិន ស្ដាប់ បង្គាប់ stubborn ប្រែថា មាន នេះ ចុចចេះ មិន ស្ដាប់ បង្គាប់ ណា អញ្ចឹង children ជា នាម ដែល ដូច គ្នា នាម ទី 2 លុប ចេញ ហើយ គុណ នាម នៅ គៀន ហ្នឹង គុណ នាម កម្មសិទ្ធិ នេះ ដូច ជា សព្វនាម ទៅ ជា your children are obedient theirs are stubborn របស់ កូន កូន របស់ អ្នក គឺ ស្ដាប់ បង្គាប់ របស់ ពួកគេ វិញ គឺ ចុចចេះ មិន ស្ដាប់ បង្គាប់ ទី 7 I didn't have the textbook for English class, so David lent me his textbook. ខ្ញុំ អត់ មាន សៀវភៅពុម្ព សម្រាប់ ម៉ោង អង់គ្លេស ដូច្នេះ so បែរ ដូច្នេះ David ឲ្យ ខ្ញុំ ខ្ចី សៀវភៅពុម្ព របស់ គាត់ អញ្ចឹង នាម textbook នេះ ត្រួត គ្នា នាម ទី 1 ទុក មក នាម ទី 2 លុប ចេញ គុណ នាម កម្ម សិទ្ធិ នៅ ជាប់ នាម ទី 2 ហ្នឹង ដូច ជា សព្វនាម មក ទៅ ជា I didn't have the textbook for English class, so David lent me his. ខ្ញុំ អត់ មាន សៀវភៅពុម្ព សម្រាប់ ម៉ោង អង់គ្លេស ដូច្នេះ David ឲ្យ ខ្ញុំ ខ្ចី របស់ គាត់ His នេះ ជា សព្វនាម កម្ម សិទ្ធិ អត់ មាន នាម នៅ ពី ក្រោយ ទេ His នេះ ជា គុណ នាម កម្ម សិទ្ធិ ព្រោះ មាន នាម នៅ ពី ក្រោយ ទៅ សេះ ដូច គ្នា តែ ការ ប្រើ ប្រាស់ ខុស គ្នា កុំ ច្រឡំ ណា ទី 8 John found his key, but Jenny couldn't find her key. ក្រោយ John បាន រក ឃើញ កូន សោះ របស់ គាត់ ហើយ ប៉ុន្តែ Jenny រក អត់ ឃើញ កូន សោះ របស់ នាង ទេ ចឹង នាម នៅ ត្រួត គ្នា key កូន សោះ នាម ទី 1 ទុក នាម ទី 2 នៅ ជាប់ នឹង លុប ចោល ហើយ គុណ នាម កម្ម សិទ្ធិ នៅ ជាប់ នឹង ដូរ ទី សព្វនាម កម្ម សិទ្ធិ ទៅជា John found his key but Jenny couldn't find hers John បាន រក ឃើញ កូន សោះ របស់ គាត់ ប៉ុន្តែ Jenny រក អត់ ឃើញ របស់ នាង ទេ របស់ នាង hers របស់ នាង អីគេ របស់ នាង គឺ សោ តែ និយាយ ខាង ដើម ឯង មិន បាច់ ដាក់ សោ របស់ នាង ទេ ទៅ ជា hers របស់ នាង តែ ប៉ុណ្្នឹង មក ក៏ ស្ដាប់ បាន ដែរ អញ្ចឹង ឥឡូវ យើង មើល នេះ អញ្ចឹង my ជា គុណ នាម កម្ម សិទ្ធិ ទៅ ជា mine ទៅ ជា សព្វនាម កម្ម សិទ្ធិ our ទៅ ជា ours របស់ យើង your ទៅ ជា yours របស់ អ្នក their ទៅ ជា theirs របស់ ពួកគេ his ទៅ ជា his ដដែល តែ មួយ នេះ អត់ មាន នាម នៅ ពី ក្រោយ ជា គុណ នាម កម្ម សិទ្ធិ អានេះ អត់ មាន នាម ជា possessive pronoun របស់ ពួក គាត់ her ទៅ ជា hers របស់ នាង it's នេះ គុណ នាម កម្ម សិទ្ធិ ហើយ មាន នាម នៅ ពី ក្រោយ មួយ មក ឯ possessive pronoun it អត់ ត្រូវ បាន ប្រើ ជាមួយ possessive pronoun ទេ សង្ខេប ឡើង វិញ possessive pronoun នេះ គឺ ត្រូវ បាន គេ ប្រើ ជំនួស នាម ដែល ត្រួត គ្នា នាម ទាំង ឡាយ ណា ដែល ត្រួត គ្នា ដដែល ហ្នឹង គឺ នាម ហ្នឹង ត្រូវ បាន លុប ចេញ ហើយ គុណ នាម កម្ម សិទ្ធិ ដែល នៅ ជាប់ នាម ត្រួត គ្នា ហ្នឹង យើង ត្រូវ បដូរ ដោយ possessive pronoun វិញ អរគុណ ច្រើន ជម្រាប លា